អឺឡាយយក4ម៉ោងឲ្យទំលូតលោកព្រះអើយសេវាមកគ្រប់មែនបាទសូមអធិស្ឋានព្រះមុតផងបាទដែលករណីហៃឡាវីហ្គោណាវិញនឹងវីហ្គោហេលុចហៃឡាអេឡាក់បានអាចអញបាទហៃឡាវីហ្គោបាទគឺជួបជាមួយនឹងគ្រូថ្នាក់ចរាចរណ៍នឹងគឺបើកបុកឲ្យទ្រូងផ្លូវណាបាទឡើងគឿនសួនអានេះបាទមេបាទលើហ្វាទីមើលចុញអត់ថតឲ្យសួនទេនៅចាំតែបងគ្នាទៅម្បាណាតើអាចមើលបាទហើយបាទប្រិមត្តទូទាំងនេះជួនហើយបាទអ្នកបានឃើញហើយបាទគឺរលយន្តផ្លាក់លេខភ្នំពេញបាទ 1AB66-76 ដែលបើកបោដោយបរោះម្នាក់រួមដំណើរជាមួយនឹងនារី3នាក់ទៀតបាទសរុបគឺ4នាក់នៅក្នុងរថយន្តបាទណាបុកអខឿនបាទទ្រុងផ្លូវទៅតាមបណ្ដោយផ្លូវជាតិលេខ 6A នេះផ្ទាល់បណ្ដាលរងការខូចខាតធ្ងន់ធ្ងរនៅរថយន្តបាទដែលបៃកង់បាទផ្នែកខាងឆ្វេងហើយក៏ត្រូវបានសមាជិកវិយាមប្រចាំការនៅឯប៉ោះជ្រោយចង្វានេះបាទធ្វើការអេមន្ត្រីជាតិតើបាននិយាយទៅតម្លៃមិនអញ្ចឹងតម្លៃមិនអញ្ចឹងមិនតែមើលទូទៅបាទបានរងការខូចខាតតែមើលគេស្ទួយទៅទ្រូងផ្លូវនៅទៅទ្រូងផ្លូវទេនេះសំខាន់គឺមកវិញគេស្ទួយបាត់ហ่ะបាទបាទលើឃើញមានជំនាញសមាជិកចរាចរផ្លូវគូកបាទបានមកដល់ហើយបាទកំពុងធ្វើការលើករថយន្តបាទស្ទួយរថយន្តវាស់វែងយកទៅរសាទុកដើម្បីរងចាំការដោះស្រាយទៅតាមនីតិវិធីពីព្រោះនេះគឺបង្កបាទបង្កឲ្យមានបញ្ហាបាទខូចខាតនៅសម្បត្តិហើយយើងក៏មិនទាន់ដឹងនៃការទំហំនៃការខូចខាតនៃសម្បត្តិរបស់សាធារណៈនេះមានប្រព័ន្ធណាទេព្រោះក្រោយការហេតុហ្នឹងគាត់បានបើកចេញពីកន្លែងការហេតុហ្នឹងប្រមាណជាបាទជិត100ម៉ែត្រដែរក្នុងការរត់ចេញពីកន្លែងការហេតុហ្នឹងណាអញ្ចឹងយើងធ្វើការប្រតិភពហើយនេះគឺកង់រថយន្តដែលបែកចេញមកខាងក្រៅនេះគឺវាបាទធ្វើដំណើរនេះគឺបំរុងរត់គេខ្លួនមកអញ្ចឹងហ៎បាទប៉ុន្តែដោយសារតែស្ថានភាពនៃរថយន្តនឹងបែកកង់ខ្លាំងពេកណាមួយសមត្ថកិច្ចមូលដ្ឋាននេះផ្ទាល់ក៏បានសង្កេតឃើញបាទក៏បានធ្វើការកាក់ឈប់ណាបាទភ្លាមភ្លាមនោះផងដែរហើយក៏តាក់ទងទៅការជំនាញចរាចរណ៍ក្រុងនេះណាខណ្ឌរដ្ឋសារនេះក៏ត្រឡប់បានមកដល់ហ្នឹងគឺបាទខណ្ឌជួយច្បាសអសឲ្យទៅផងបាទខណ្ឌជួយច្បាហ្នឹងក៏បានបាទរៀបចំបាទស្ទូចនឹងយករថយន្តនេះទៅរដ្ឋាភិបាលទុកណាដើម្បីរងចាំការដោះស្រាយហើយនៅកន្លែងកើតហេតុនៅសង្កាត់ជ្រោយច្បាខណ្ឌជ្រោយច្បារាជធានីភ្នំពេញបាទនេះផ្ទាល់តែម្ដងបាទនេះគឺម្ចាស់រថយន្តរបស់គាត់ហ្នឹងគាត់មកពីកម្មវិធីណាអីយ៉ាងម៉េចទេណាបាទបាទគាត់ប្រហែលជាម្ចាស់រថយន្តហើយត្រូវបាទគាត់បានយកវាយវ៉ាន់ចេញក្នុងរថយន្តតោះយើងទៅមើលទ្រង់ផ្លូវបាទអឺអ្នកមើលច្រើនអញ្ចឹងបានចិត្តតែដេញឯងទៅបាទប្រមទទួលនេះជួនហើយយើងទៅមើលទ្រង់ផ្លូវទាំងអស់គ្នាបាទឥឡូវនេះគឺសមាជិកនគរបាលខណ្ឌជ្រោយច្វាបានធ្វើការនេះមិនមែនធ្វើការរៀបចំទេណាបាទគឺបានធ្វើការតាមបានធ្វើការស្ទូចយករថយន្តនេះទៅរក្សាទុកឥឡូវនេះយើងទៅមើលទ្រង់ផ្លូវទាំងអស់គ្នាថាតើទំហំនៃការខូចខាតដែលបង្កឡើងដល់នេះរថយន្តនេះអ្នកដែលលោកណាអេវាមានលក្ខអីវាប្រាប់តើអត់ប្រាប់ហ្មងអនុជុកដល់ដល់ប្រាប់ខ្ញុំហើយអញហើយអញមិនហើយជំរឿអញឡាយដូចច្បាស់ជំរឿអញខាននៅទៅហើយ
អស្ចារ្យអើយនេះនេះទៅអត់ឡាយទៅលើទៅពុំនៃការខូចខាតនៃហាក់ថានេះបើយើងដាក់ខូចខ្លួនក្នុងនោះបាទតែបើទៅនេះនេះទៀតបាទប្រវត្តិនេះនេះណាណៃទៀតបាទបាទនោះនោះហើយកន្លែងហាក់អីទីតែបត់បាទអូបាទបាទប្រវត្តិយើងឃើញហើយកន្លែងនេះដូចតែមកទៀតបាទបាទមើលទៅនេះអាយ៉ាយើងមើលទំហំនៃការខូចខាតបាទມັນជាធ្ងន់ធ្ងរអីប្រមាណទេបាទគ្រាន់តែថាយើងឃើញទៅវាងក់ខ្មៅឌីមួយទេបាទនេះកានឡាយបើកហ្វាបើកអីមកបាទបាទឥឡូវយើងមកដល់ហើយបាទប្រិមត្តទូទានជនហើយអានេះគឺឌីហើយនេះគឺអាបាទសរសើរគាត់បាទឡាយបណ្ដាយកស្រីបណ្ដាមិនមានអីល្អតើតាបរិបទនេះគឺទំហំនៃការខូចខាតបាទដែលយើងឃើញហើយបាទគឺបានរីលអូឡើងលឿនទៀតវាមិនដែរទេបៃអូមានន័យថាឡើងលឿនខឿនណាបាទប្រហែលជារថយន្តហ្នឹងបាទអឺឡើងលឿនខឿនហ្មងបាទអូស្នាមកង់ណាអូអេបុកព្រំណាព្រំឡើងស្ពោះចង្ងាប់ហើយបុកទៀតចប់ហើយអេអាចចាញ់ទីមើលតែគេឡើងមើលតាមកង់ងាប់គ្នាពេលមិត្តបាទបាទតែប៉ុណ្្នឹងតែអីណាតែសំណាងហ្នឹងមិនប៉ះបាទរដីនេះព្រៃមិត្តបាទបើមិនដឹងទៅឆ្នាំឆានជប់គូស្នាលឿនបាទតំណងជាលឿនទៅហើយបាទគាត់ដឹកស្រីមួយបើមិនអត់ទេអ្នកដឹកស្រីចឹងតែភ្លឺចឹងបាទបាទមិនថាឲ្យអ្នកបើកឡានទេណាថាឌីទេបាទសុំទូសបាទអូលោកឯងលេងទៅចាំប្រិមត្តជនអស់គ្នាបាទពួកអាដឹកជួការការងារវាអត់ធ្វើទេគាត់ទៅដឹកទៅដឹកមកបាទធ្វើមិនឥឡូវបាទអញមិនបាត់ឡានទេអាចឆាយឆាយចឹងមកគ្នាខ្លាចអីហើយទេអាយីតែកើអញអត់បាទសុំទោសណាប្រិមត្តដែលកំពុងទទួលស្នាផងបាទឥឡូវនេះគឺសមាជិកជំនាញចរាចរណ៍ផ្លូវគោកនៃក្រុងភ្នំពេញគាត់បានមកត្រួតពិនិត្យមើលកន្លែងកើតហេតុអំពីផលប៉ះពាល់នៅទ្រព្យសម្បត្តិសាធារណៈណាហើយដែលឃើញមានការបែកនៅខឿនបាទទ្រង់ផ្លូវរួមជាមួយនឹងបាទសញ្ញាផ្លាកសញ្ញាចរាចរណ៍បណ្ដាលរងការខកខានអរគុណទូទានជនហើយសូមបញ្ចប់ការផ្សាយត្រឹមហ្នឹងហើយព័ត៌មានលម្អិតបន្ថែមយ៉ាងណាយើងនឹងធ្វើការអាប់ដេតបន្តទៅលើគេហទំព័របាទ Perfume Media របស់យើងបន្តទៀតហើយអ្វីដែលសំខាន់បាទសូមបើកបបចាប់ចាយទាំងអស់គ្នាបាទយើងមាននារីដឹកអីយើងកន្លែងឆ្លុះវិញជាមួយនារីអីចឹងណាបាទអានេះយើងពិភាក្សាទាំងអស់គ្នាណាហើយមានអីក៏អាចជួយបានបន្តអរគុណសូមបញ្ចប់ការផ្សាយត្រឹមហ្នឹងហើយ